ជាបឋមខ្ញុំបកណាសូមថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គគ្រប់នឹងជម្រាបសួរគណៈគ្រប់គ្រងសាលាលោកសាស្ត្រាចារ្យនិស្សិតសិក្សានៅសាកលវិទ្យាល័យ South Asian ជាទីគោរពខ្ញុំបាទដូដែនខ្ញុំបាទតាន់ពីតើខ្ញុំបាទដងដប់ជានិស្សិតនៅសាកលវិទ្យាល័យ South Asian ចំនួនទី18ជំនាញព័ត៌មានវិទ្យានៃមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានឹងមកចែករំលែកនៅកន្លឹះងាយៗនៅក្នុងការរស់រើជាមួយនឹង PC ដែលយើងហៅកាត់ជាភាសាខ្មែរនោះគឺធុងកុំព្យូទ័រអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់អំពីការរស់រើកុំព្យូទ័រទៅទស្សនាវីដេអូនៃការរស់រើជាមួយនឹងខ្ញុំទាំងអស់គ្នាឥឡូវគឺយើងនឹងចាប់ដើមរស់រើប៉ុន្តែមុននឹងយើងធ្វើការរស់រើហ្នឹងគឺយើងទៅស្គាល់ជាមួយនឹង10ជំហានជាមុនសិនដែលខ្ញុំដាក់ពីលើក្បាលវីដេអូណាអញ្ចឹងមើល10ជំហានហ្នឹងហើយទើបយើងអាចរស់រើបានត្រូវតាមស្តង់ដាររបស់វាអញ្ចឹងតោះរស់រើខ្ញុំខ្ញុំទាំងអស់គ្នាជំហានទី1មុននឹងយើងឈានទៅដល់ការរស់រើហ្នឹងគឺយើងដោះជាមួយនឹងខ្សែភ្លើងដែលជាប់ជាមួយនឹង power supply ណាហ្នឹងហើយយើងដោះវាចេញមកជំហានទី1ដោះថ្នមជៀសវាងការប៉ះពាល់អីទៅវាឆ្លងហ្នឹងទៅហើយជំហានទី2យើងដោះជាមួយនឹងខ្សែ keyboard និង mouse ចេញពី USB port ហើយយើងដោះជាមួយនឹងខ្សែ network ហើយនឹងខ្សែ VGA ដែលភ្ជាប់ជាមួយនឹង monitor អញ្ចឹងបន្ទាប់ពីជំហានទី1ជំហានទី2រួចហើយយើងមកដល់ជំហានទី3គឺយើងធ្វើការដកណាយើងធ្វើការដកវិញគម្របធុងជំហានចេញអញ្ចឹងយើងផ្ងាយវាចេញមកប៉ុន្តែដោយសារតាគម្របធុងនេះគឺអត់មានវិសទេអញ្ចឹងយើងការធ្វើការកឹះនេះកលឹះវានេះយើងកឹះដកវាចេញមកហ្នឹងហើយយើងកឹះចេញមកគឺវានឹងលហើបហើយណាឃើញទេវាលហើបហើយអញ្ចឹងយើងដោះវាចេញមកដល់ទុកមកហើយយើងមកដល់ជំហានទី4គឺយើងធ្វើការដកណាយើងដកជាមួយនឹងខ្សែ SATA signal 7 pin នេះចេញពី hard disk យើងដកចេញមកហើយយើងដកជាមួយនឹង SATA power connector ចេញមួយទៀតមាន15 pin ហើយយើងដកចេញមកបន្ទាប់ពីយើងធ្វើការដករួចអស់ហើយណាយើងដកវារួចអស់ហើយយើងមកដល់ជំហានទី5ណាជំហានទី5គឺយើងនឹងធ្វើការដកនេះដកជាមួយនឹង hard disk ចេញពីធុងណាយើងដកមកនេះយើងការចុចវាចេញមកគឺវាចេញមកគឺវារបូតហើយណាគឺវារបូតហើយនេះគឺរបូត hard disk ហើយណានៅជំហានទី5ហើយយើងនឹងមកដល់ជំហានទី6របស់យើងនឹងគឺយើងនឹងធ្វើការដកណាដកជាមួយនឹង optical drive នេះ optical drive ណាមុននឹងឈានទៅដល់ការដកគឺយើងដកជាមួយនឹងខ្សែភ្លើង SATA signal connector 7 pin យើងដក SATA power connector 15 pin ហើយយើងមកបើកគម្របនេះមកបើកគម្របមុខធុងណាដើម្បីធ្វើការដកជាមួយនឹង optical drive យើងធ្វើការដកជាមួយដកគម្របមុខធុងមកហើយយើងកឹះវាបន្តិចមកនឹងមានអីបាក់ទេយើងកឹះវាបន្តិចមកយើងរុញវាមកមុខមកខ្វាច់មកគឺវារបូតហើយណាគឺវារបូតហើយ optical drive យើងដកចេញហើយយើងនឹងមកដល់ជំហានទី7ម្ដងយើងដកជាមួយនឹង adapter card តែនេះគឺជា D-Link នេះទេ D-Link number card ទេយើងដកវាចេញមកយើងកឹះអានេះសិនមកអូខេហើយយើងធ្វើការដកវាចេញពី PCI slot ណាយើងធ្វើការដកត្រឹមត្រូវមកវាប៉ះពាល់ដល់ motherboard ណាហើយយើងដោះចេញហើយណាយើងដោះវាចេញរួចរាល់ហើយយើងមកដល់ជំហានទី8ណាជំហានទី8ហ្នឹងគឺយើងនឹងធ្វើការដកខ្សែ24 pin នេះខ្សែ24 pin ហើយនឹង4 pin អានេះ power connector ណា power connector 4 pin និង power connector 24 pin យើងធ្វើការដកវាចេញមកអូខេយើងចុចវាចំកន្លឿមកជាវាការបាក់ប៉ះពាល់នេះដកចេញមកហើយយើងដកវាចេញមកអូខេតែវារៀងណែនបន្តិចហើយអញ្ចឹងហើយត្រូវការប្រើកម្លាំងបន្តិចអូខេយើងដកវាចេញហើយបន្ទាប់ពីយើងដកជាមួយនឹងខ្សែភ្លើង2នេះចេញហើយគឺយើងនឹងមកដោះជាមួយនឹងដុំ power supply នេះ power supply ណាដែលវាមានខ្សែ3សម្រាប់យើងដកអញ្ចឹងដើម្បីដកវាបានគឺយើងត្រូវការទុនវាដើម្បីដកវាណាហើយនេះគឺយើងនឹងដោះជាមួយ power supply ដែលយើងមានទុនវាហើយ
យើងដោះវាជំនួស3គ្រាប់ហ្នឹងមកហើយចាប់ដុំ power supply ជាប់ណាជៀសវាងវាធ្លាក់ទៅវាធ្វើប៉ះ motherboard ឆ្លងមើលខូចអីចឹងទៅខ្សែ3គ្រាប់យើងដោះរួចហើយយើងផ្ងាយមកវិញមកដោយសារតាដុំនេះក៏ធុងនេះគឺវាមានជាមួយនឹងកលឹងដើម្បីចុចដកដុំ power supply អញ្ចឹងយើងធ្វើការចុចវាសិនមកមើលខ្សែភ្លើងស្រួលបួសខ្ញុំចុចវាមកអូខេពីរបូតហើយយើងធ្វើការដោះវាមកដោះត្រឹមត្រូវមកណាយើងដោះវាមកនេះគឺដុំ power supply គឺយើងដោះចេញមកទុកវាមួយឡែកមកតែពេលយើងដោះដុំ power supply ហើយគឺយើងនឹងចូលមកដល់ជំហានទី9ណាយើងដកជាមួយនឹងខ្សែខាងមុខធុងណាដកជាមួយនឹងខ្សែ USB ហើយនឹងខ្សែ sound ហើយនឹងខ្សែប៊ូតុង power សម្រាប់បើកណាឥឡូវយើងដកមកយើងដកខ្សែ USB សិនយើងអានេះវាមានកលឹះវាណាចង់កលឹះវាមានដកបានណែយើងដកហើយមាន4ខ្សែហើយយើងដកវាមកតែហើយយើងដកជាមួយនឹងខ្សែ power ប៊ូតុងណាយើងដកវាចេញទៀតមកបន្ទាប់យើងដកខ្សែនឹងចេញអស់ហើយយើងនឹងចូលមកដល់ជំហានទី10យើងដកជាមួយនឹង RAM ចេញពី memory slot នេះណាយើងស្រួលទេយើងគ្រាន់តែចុចកលឹះ2ខាងនេះមកណាចុច2ខាងហ្នឹងមកគឺ RAM វា load ចេញមកហើយយើងក៏ធ្វើការដកថ្នមមកនេះគឺប៉ុណ្្នឹងឯងអញ្ចឹងទាំង10ជំហានហ្នឹងគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងសម្រាប់ការរើសរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងឯងទាំង10ជំហានអញ្ចឹងបើសិនបើមានកំហុសខុសឆ្គងដោយប្រការណាមួយឬមួយក៏មានចម្លោះខ្វះខាតអីខ្ញុំបាទលោកដែនបាទសូមខន្តីអភ័យទោសសូមអរគុណនិងសូមគោរពលាជួបគ្នាឱកាសក្រោយ